ជំរឿនសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មានដែលរឹតមូនីកាអញ្ញាធិបតីឡើងក្រុមយុវជនដែលចាប់បញ្ចាំងវីដេអូឃាតកម្មលោកបណ្ឌិតកែមលីក្រោយការសាកសួររយៈពេលជិត 4 ម៉ោងសិស្សសាលាដែលបានចូលរៀនជាមុខសញ្ញាថ្មីនៃការបង្ក្រាបគ្រឿងញៀនរបស់អញ្ញាធិបតីយុទ្ធនាការឃោសនាមកឆ្នោតក្រុមប្រឹក្សាឃុំស
ខណ្ឌរដ្ឋសេកែវបានសម្រេចដោះលែងក្រុមយុវជនមកពីសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរ4រូបដែលក្រុមបញ្ចាំងវីដេអូទូរទស្សន៍អាលសាស៊ីរ៉ាស្ដីអំពីគិតកម្មរបស់លោកបណ្ឌិតកែមលីនៅទីស្នាក់ការរបស់ខ្លួននាថ្ងៃទី12មិនិនេះយ៉ាងណាក៏ដោយត្រូវការដោះលែងអញ្ញាធិបានបង្គាប់ឲ្យក្រុមយុវជនទាំង4រូបចុះកិច្ចសន្យាជាលិលាអក្សរថាបញ្ឈប់ការចាប់បញ្ចាំងវីដេអូនេះដែលគ្មានការអនុញ្ញាតពីអញ្ញាធ
ដើម្បីទប់ស្កាត់ការប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនដើម្បីទប់ស្កាត់ការប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានកំណត់មុខសញ្ញាថ្មីនៃអ្នកដែលប្រើប្រាស់គ្រឿងញៀននោះគឺជាសិស្សសាលាដែលមិនចូលរៀនលោកមានវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រឆាំងនឹងគ្រឿងញៀនបានបញ្ជាក់ថាសិស្សសាលាដែលមិនចូលរៀនគឺជាជនរងគ្រោះដែលងាយធ្លាក់ខ្លួនខ្លាចជាអ្នកប្រើប្រាស់គ្រឿងញៀនតាមរយៈការអូសទាញពីមិត
ក្នុងឆ្នាំ2017នេះបានបញ្ជាក់ថាការសិបភាគរយនៃយុវជនអាយុចន្លោះពី15ដល់33ឆ្នាំគឺជាអ្នកប្រើប្រាស់គ្រឿងញៀននិងត្រូវបានសមត្ថកិច្ចឃាត់ខ្លួននេះបើតាមលោកមេវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនលោកមេវិរិទ្ធសង្កត់ធ្ងន់ថាដើម្បីទប់ស្កាត់បទល្មើសគ្រឿងញៀនមិនឲ្យរីករាលដាលនៅតាមសាលារៀន
អញ្ញាធិបានកំណត់គោលដៅសាលារៀនដែលមានទីតាំងស្ថិតនៅតំបន់ដែលមានចរាចរណ៍ឬប្រើប្រាស់គ្រឿងញៀនច្រើនទី2សាលារៀនដែលមានសិស្សគិតមកសិក្សាច្រើននិងទី3សាលារៀនដែលមានសិស្សអវត្តមានច្រើនតាមរយៈការកំណត់មុខសញ្ញានេះអញ្ញាធិមានសមត្ថកិច្ចក៏បានកំណត់ទីតាំងមួយចំនួនដែលជាចំណុចគោលដៅដែលសិស្សគិតសាលាហើយប្រើប្រាស់គ្រឿងញៀនប្រមូលផ្ដុំគ្នាតាមរយៈផ្ទះសំណាក់ហាងខារ៉ាអូខេក្លឹបកំសាន្តជាដើម មន្ត្រឹមតែប៉ុណ្ណោះអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡានិងដាក់ឲ្យដំណើរការនៅម៉ាស៊ីនតេស្តទឹកនោមនៅតាមសាលារៀនសម្រាប់ត្រួតពិនិត្យសិស្សដែលសង្ស័យថាមានពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀនលោកមាសវិរិទ្ធបញ្ជាក់ថាវិធានការនេះនឹងធ្វើឡើងតែនៅសាលារៀនគោលដៅដែលសង្ស័យថាសិស្សប្រើប្រាស់គ្រឿងញៀនហើយមានការអនុញ្ញាតពីអាណាព្យាបាលតែប៉ុណ្ណោះ សូមរំលឹកថារាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវយុទ្ធនាការដើម្បីប្រយុទ្ធប្រឆាំងការចរាចរជួញដូរនិងប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសរយៈពេល6ខែនៅឆ្នាំ2017នេះតាមរយៈលទ្ធផលនៃការអនុវត្តរយៈពេល2ខែកន្លងមកអាជ្ញាធរបង្ក្រាបបទល្មើសគ្រឿងញៀនបានជាង1800ករណីនិងឃាត់ខ្លួនជនល្មើសបានជាង400នាក់ចំនួននេះត្រូវបានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនអះអាងថាមានការថយចុះ20%ខណៈនៅបណ្ដាប្រទេសក
ទូស្គាល់ចំណុចខ្សោយរបស់ខ្លួនដែលធ្វើឲ្យចំនួនអ្នកប្រើប្រាស់គ្រឿងញៀននៅតែបន្តមានដូចជាការរីករាលដាលនៃការប្រើប្រាស់គ្រឿងញៀនពីទីក្រុងទៅតាមជនបទខ្លឹមសារនៃសារអប់រំអាចនៅមិនទាន់មានភាពតាក់ទាញចំពោះមហាជនទូទៅឬអាចមិនទៅដល់ក្រុមគោលដៅងាយប្រឈមខ្ពស់នឹងគ្រោះថ្នាក់ជាពិសេសការផ្សព្វផ្សាយនៅតាមសាលារៀនមិនទៅដល់ក្រុមគោលដៅជាសិស្សកិច្ចម៉ោងសិក្សាឬកិច្ចសាលាដោយសារសិស្សដែលចូលរួមយុទ
ពីភ្ញៀវប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទៀតនេះ យុទ្ធនាការឃោសនាបោះឆ្នោតគុំប្រសាទឃុំសង្កាត់នឹងធ្វើឡើងចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាខាងមុខនេះនេះតាមការបញ្ជាក់របស់លោកហងពុធានិងនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោជបលោកហងពុធាបានបញ្ជាក់ថាយុទ្ធនាការឃោសនាបោះឆ្នោតនៅពេលខាងមុខនេះគ្រប់គណៈបកនយោបាយអាចដង្ហែក្បួនបានតែពីដងប៉ុណ្ណោះនៅក្នុងឃុំនីមួយៗបើទោះបីជាច្បាប់បោះឆ្នោតថ្មីបានហាមមិនឲ្យមានការឃោសនា
ងដើម្បីមកជួយឃោសនាឃុំមួយទៀតបានសូមអញ្ជើញស្ដាប់ការបញ្ជាក់របស់លោកហងពុធាជាបន្តទៅទៀតក៏ជួបនឹងរៀបចំចាត់ចែងឲ្យមានការឃោសនាបោះឆ្នោតនៅគ្រប់ឃុំសង្កាត់ហើយជាគោលការណ៍ឃុំសង្កាត់នីមួយៗដែលទទួលបានបញ្ជីឈ្មោះនិងគណៈបកនិងបញ្ញជនហើយគឺត្រូវអនុញ្ញាតឲ្យគណៈបកនោះធ្វើការបង្ហែក្បួននៅក្នុងឃុំសង្កាត់របស់ខ្លួនបានតែ2ដងប៉ុណ្ណោះរយៈពេលពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាបាទនិយាយអំពីការបង្ហែក្បួនឃោសនាគណៈបកនយោបាយនៅក្នុង2ដងក្នុងឃុំតែមួយហ្នឹងតើមានការកំណត់ចំនួនឬក៏ទំហំទេអាដាមมันមានការកំណត់ចំនួនឬក៏សម្ភមនោះទេឲ្យតែមានលទ្ធភាពគឺគណៈបញ្ញោបាយអាចរៀបចំក្បួនដង្ហែបានដែរគណៈបកដែលនៅគុំផ្សេងអាចជួយដល់បណ្ដាគណៈបករបស់ខ្លួនដើម្បីឃោសនាផងដែរប៉ុន្តែខ្ញុំនៅតែជំរាបបន្ថែមថាពាក្យថាឃោសនានេះគឺបានជារៀងរាល់ថ្ងៃប៉ុន្តែដង្ហែទេដែលមិនបានជារៀងរាល់ថ្ងៃទេគឺបានតែ2ដងបាទអញ្ចឹងអាជ្ញាធរព្រមទាំងគណៈកម្មការគុំសង្កាត់រៀបចំការបោះឆ្នោតយ៉ាងណាសកលឲ្យបានល្អជាមួយនឹងគណៈបញ្ញោបាយជារឿងការជន់កម្មវិធីនេះឬក៏មានបញ្ហាប្រឈមកើតឡើងដែរសូមបញ្ជាក់ថាការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងនៅថ្ងៃអាទិត្យទី4ខែមិថុនាខាងមុខនេះដោយមានគណៈបកនយោបាយចំនួន12ចូលរួមដែលឡាយការពីថ្ងៃទី9ខែមិនិលមន្ត្រីកម្មគងត្រូលសហការជាមួយនឹងមន្ត្រីកយប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានចាប់សាច់មួននិងប្រហិតខូចគុណភាពជាង1តោននាំចូលពីថៃសកម្មភាពដែលឈ្មោះនាំចូលសាច់ខូចគុណភាពមកកម្ពុជាធ្វើឡើងតាមរយៈការបង្កប់នៅក្នុងរទេះដែលដាក់ទំនិញពីលើដើម្បីបំផន់ប្រេសមត្ថកិច្ចពាក់ព័ន្ធទៅនឹងបញ្ហានេះកន្លងមករដ្ឋមន្ត្រីក្រសួងកសិកម្មអះអាងថាបានកម្ងទិញម៉ាស៊ីនត្រួតពិនិត្យគុណភាពសាច់សត្វមកដែរក៏ប៉ុន្តែមកដល់ពេលនេះមន្ត្រីជំនាញអះអាងថាម៉ាស៊ីននោះមិនទាន់មកដល់នៅឡើយទេអេងគឹមហុងរាយការណ៍
ម៉ាស៊ីនត្រួតពិនិត្យគុណភាពសាច់សត្វដល់ទំនើបដែលកំងតិញការពីពាក់កណ្ដាលឆ្នាំ2016មិនទាន់មកដល់កម្រិតមែនតែមន្ត្រីជំនាញមានរបៀបធ្វើការរបស់ខ្លួនផ្សេងទៀតសម្រាប់ត្រួតពិនិត្យសាច់សត្វដែលខូចគុណភាពម៉ាស៊ីនទំនើបនោះមានតួនាទីវិភាគទិន្នន័យលម្អិតចំពោះកម្រិតសាច់ដែលត្រូវនាំចូលនិងត្រូវហាមឃាត់បើតាមលោកសេងសុវណ្ណប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភា
Look, saying so one man could be jet hair, such that diet to cut coat gonna peep mean be prepared. The moist sack diamond gonna peep that the chin chuman bantram dry. The piece sack diamond man strong cat cat through peanut and a mite a bantram dry. Look on time tap pitcher and sack coat gonna peep dynam to be tight cheer, prop hit, such that coat gonna peep root the howie. But young did sack young nookie, I think yok mo prapra nice and prapka sit hands and jump grouper. So my jet hand a crunchy and peep on the promoker long take and pitcher band to my prap mule in the la. ការនាំចូលសាច់សត្វពីក្រៅប្រទេសដូចជាអូស្ត្រាលីអាមេរិកនិងអឺរ៉ុបជាដើមហើយចំពោះសាច់ខុយគុណភាពដែលនាំចូលពីថៃនិងវៀតណាមវិញក៏មានចំនួនច្រើនដែរនៅក្នុងឆ្នាំ2016លោកវិញសាខុនរដ្ឋមន្ត្រីក្រសួងកសិកម្មធ្លាប់លើកឡើងថាដើម្បីពង្រឹងការត្រួតពិនិត្យគុណភាពសាច់នាំចូលពីបរទេសរាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងកសិកម្មបានកំងទិញម៉ាស៊ីនត្រួតពិនិត្យមើលគុណភាពសាច់សត្វដែលពិនិត្យទៅលើសាច់ត្រីត្រីងៀតប
ដែលលោកសំណល់ថ្នាំពុលកសិកម្មនៅក្នុងបន្លែនិងផ្លែឈើសំណល់ថ្នាំបសុពេទ្យនៅក្នុងសាច់និងផលិតផលផ្សំពីសត្វជាដើម យេបារ៉ាមព័ត៌មានអន្តរជាតិនិយាយអំពីអារ៉ាប៊ីសាអូឌីតនិងជប៉ុនព្រមហាក់សាត់សាល់ម៉ាន់របស់អារ៉ាប៊ីសាអូឌីតបានធ្វើដំណើរទៅដល់ទីក្រុងតូក្យូនាយកថ្នាក់អធិនីដើម្បីបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃនៅប្រទេសជប៉ុនគោលដៅនៃទស្សនកិច្ចរបស់ព្រះចៅសាល់ម៉ាន់នៅជប៉ុនដែលជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី3គឺជំរុញលើកទឹកចិត្តឲ្យជប៉ុនធ្វើការវិនិយោគកាន់តែច្រើនលើអារ៉ាប៊ីសាអូឌីត
ស្ដេចអារ៉ាប៊ីសាអូឌីតនិងចូលគាល់អធិរាជជប៉ុនមុននឹងជួបពិភាក្សាជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុនស៊ីនโซអាបេ ទស្សនកិច្ចរបស់ព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតនៅជប៉ុនបង្កប់ដោយអត្ថន័យជ្រាលជ្រៅនៃទំនាក់ទំនងសេដ្ឋកិច្ចហើយនិងប្រតិកម្មរវាងប្រទេសទាំងពីរតាមទូរលេខផ្លូវការអារ៉ាប៊ីសាអូឌីតគឺជាប្រទេសគ្រប់គ្រងប្រេងធំជាងគេរបស់ជប៉ុនប្រេងមួយភាគ៣ដែលជប៉ុនទិញនាំចូលមកពីបរទេសមានប្រភពមកពីអារ៉ាប៊ីសាអូឌីតផ្ទុយទៅវិញអារ៉ាប៊ីសាអូឌីតទិញនាំចូលរថយន្តគ្រឿងបរិក្ខារហើយនិងគ្រឿងដ
ដែលជាមហាអំណាចសេដ្ឋកិច្ចទី3នៅក្នុងពិភពលោករបស់ទុនវិនិយោគបន្ថែមនៅក្នុងផ្នែកធម្មពលមិនចេះរីងស្ងួតបច្ចេកវិទ្យាដូចជាមនុស្សយន្តហើយនិងនុយក្លេអ៊ែរនៅឆ្នាំ2019បានពិភាក្សាគ្នាពីការនាំចូលបច្ចេកវិទ្យានុយក្លេអ៊ែររបស់ជប៉ុនទៅអារ៉ាប៊ីសាអូឌីត ទីក្រុងរីយ៉ាដចង់បានផងដែរនៃការវិនិយោគរបស់ជប៉ុននៅក្នុងវិស័យអប់រំធនធានមនុស្សនៅអារ៉ាប៊ីសាអូឌីតបច្ចុប្បន្ននេះជប៉ុនកំពុងតែជួយបណ្ដុះបណ្ដាលយុវជនអារ៉ាប៊ីសាអូឌីតដើម្បីជំនួសបុគ្គលិកហើយនិងកម្មករបរទេសដែលកំពុងតែធ្វើការនៅអារ៉ាប៊ីសាអូឌីតប្រឈមទៅនឹងការធ្លាក់ចុះតម្លៃប្រេងហើយនិងអនុភាពថវិកាប្រទេសមហាសេដ្ឋីផលិតប្រេងធំជាងគេនៅលើពិភពលោកបានដាក់ចេញនូវកម្មវិធីនយោបាយសេដ្ឋកិ
ទីក្រុងដាកាបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិដើម្បីការលុបប្រេងតាមអ្នកស្រាវជ្រាវមកពីវិទ្យាស្ថានជប៉ុនផ្នែកធម្មពលហើយនិងសេដ្ឋកិច្ចជប៉ុននឹងទទួលបានច្រើនផលប្រយោជន៍ពីការវិនិយោគនៅអារ៉ាប៊ីសាអូឌីតដែលទន្ទឹងចង់ឲ្យជប៉ុនបោះទុននៅក្នុងផ្នែកធម្មពលក្រុមហ៊ុនខ្នាតតូចសុខាភិបាលហើយនិងរោងចក្រឧស្សាហកម្ម ក្រៅតែពីចំណងសេដ្ឋកិច្ចអារ៉ាប៊ីសាអូឌីតនិងជប៉ុននឹងចុះផងដែរនៅកិច្ចព្រមព្រៀងលើការសហការផ្នែកការទូតហើយនិងយោធាតាមគម្រោងអារ៉ាប៊ីសាអូឌីតនឹងប្រកាសជ្រើសតាំងអ្នកតំណាងយោធាម្នាក់របស់ខ្លួនប្រចាំនៅទីក្រុងតូក្យូ
ចំនួនការទូតរវាងប្រទេសទូគីនិងប្រទេសហូឡង់កាន់តែធ្លាក់ទៅក្នុងសភាពធ្ងន់ធ្ងរពិសេសគឺតាំងពីថ្ងៃសៅរ៍ម្សិលមិញក្រោយពីហូឡង់បានបណ្ដេញលោកស្រីរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋាភិបាលទូគីដែលហាមមិនអោយគាត់ចូលទៅកុងស៊ុលទូគីនៅក្រុងរ៉ូតទែដាំថ្ងៃសៅរ៍ម្សិលមិញដដែលអញ្ញាធិការហូឡង់ក៏បានហាមមិនអោយយន្តហោះរដ្ឋមន្ត្រីការបរទេសទូគីចុះចតនៅក្នុងទឹកដីខ្លួនទេរដ្ឋាភិបាលទូគីប
ប្រទេសហូឡង់ពលរដ្ឋហូឡង់បានប្រកាសក្នុងបាញ់ទឹកបំបែកហ្វុងប៉ាតកដែលឡាយយុមសិលមិញយន្តការរដ្ឋមន្ត្រីការបរទេសទូគីបានចូលទៅចុះចតនៅភៀកខាងកើតទឹកដីបារាំងវិញជំនាញប្រធានបទនេះបានតែទីនេះយើងនឹងមានបទអន្តរាគមន៍ពីព្រំស៊ីនសូលីណា សំណុំរឿងពករលួយនៅតុលាការចិនបានកើនឡើងមួយភាគបីនៅឆ្នាំ2016នេះបើតាមការប្រកាសរបស់ប្រធានតុលាការកំពូលចិនថ្ងៃអាទិត្យនេះនៅក្នុងបទបង្ហាញរបាយការណ៍ប្រចាំឆ្នាំប្រធានតុលាការកំពូលចិនបានអួតសរសើរផងដែរពីការផ្ដំទាទោសទៅលើក្រុមមេធាវីការពារសិទ្ធិមនុស្សដែលលោកបានចាត់ទុកថាជាការសម្រេចបានដោយជោគជ័យរបស់តុលាការចិនឈ្មោះផាជុនព័ត៌មានពិសា ទៅតាមរបាយការណ៍ប្រចាំឆ្នាំដែលលោកបង្ហាញឡើងនៅក្នុងការប្រជុំសភាពេញអង្គនៅថ្ងៃនេះប្រធានតុលាការកំពូលចិនលោកជូឈៀងបាននិយាយថាសំណុំរឿងពុករលួយដោយតុលាការចិនបានសវនាការជំនុំជម្រះបានកើនឡើងពី 23,000 ដុល្លារតាមប្រធានតុលាការកំពូលចិននៅក្នុងរយៈពេល២ឆ្នាំតុលាការកំពូលប្រជាជនចិនបានជំនុំជម្រះសំណុំរឿងពុករលួយជាង 25,000 នៅក្នុងពេលដែលតុលាការនៅថ្នាក់មូលដ្ឋានវិញបានកាត់ក្តីរឿងពុករលួយនេះដល់ទៅជាង 1,000,000 ករណីការផ្ដន់ទាទោសវិញគឺមានដល់ទៅ90%គ្មាន 90%ក្រៅពីនោះគឺសិតតែត្រូវបានតុលាការផ្ដន់ទាទោសឲ្យជាប់ពន្ធនាគារប្រឈមទៅនឹងការកើនឡើងនៃអំពើពុករលួយនៅក្នុងជួរថ្នាក់បកហើយនឹងរដ្ឋាភិបាលលោកស៊ីជីនពីងនៅពេលចូលកាន់អំណាចជាប្រធាននាយកដឹកដៃចិននៅឆ្នាំ2007បានផ្ដាំយុទ្ធនាការបោះសម្អាតអំពើពុករលួយគ្រប់ជាន់ថ្នាក់ជារដ្ឋផលមនុស្សជាង 1,000,000នាក់ដែលនៅក្នុងនោះភាគច្រើនជាមន្ត្រីរដ្ឋការហើយនិងសមាជិកបកកុម្មុយនីត្រូវបានតុលាការចិនផ្ដន់ទ
ដែលបានអបអរចាត់ទុកការប្លន់ទាទោសដល់ក្រុមមេធាវីការពារសិទ្ធិមនុស្សចិនថាជាការបោះជំហានមួយដ៏សំខាន់របស់តុលាការចិនក្នុងឆ្នាំ2016ជាញឹកញយក្រុមសកម្មជនហើយនិងមេធាវីការពារសិទ្ធិមនុស្សត្រូវបានអាជ្ញាធរចិនចាប់ប្រកាន់ថាបានរួមដៃគ្នាជាមួយនឹងអង្គការបរទេសដើម្បីអូសទាញឲ្យមានក្រុមប្រឆាំងទៅនឹងរដ្ឋាភិបាល ពួកគេទាំងនោះភាគច្រើនត្រូវបានចាប់ខ្លួនហើយនៅត្រូវបានតុលាការសម្រាប់ដន់ទីតុកពីបទធ្វើសកម្មភាពដែលគំរាមកំហែងដល់សន្តិសុខជាតិនៅឆ្នាំមុនលោកជូស៊ីហ្វេងមេធាវីការពារសិទ្ធិមនុស្សម្នាក់ត្រូវបានតុលាការចិនកាត់ទោសឲ្យជាប់គុកប្រាំពីរឆ្នាំពីបទធ្វើវិធ្វើសនាអង្គការការពារសិទ្ធិមនុស្សហើយនិងអ្នកជំនាញអន្តរជាតិជាច្រើនបានបរិហារឫគុនការសម្រេចរបស់តុលាការចិនដែលគេចោទថាជាឧបករណ៍នយោបាយរបស់រដ្ឋាភិបាលចិនដែលចង់
ចេញពីវិមានប្រធាននាយកដំណែងហើយនៅថ្ងៃអាទិត្យនេះគឺពីថ្ងៃបន្ទាប់ពីតុលាការធម្មរញ្ញកូរ៉េបានចេញពីការសម្រេចដកហូតដំណែងប្រធាននាយកដំណែងរបស់លោកស្រីដោយសារតែរឿងអាស្រូវពុករលួយដ៏ធំមួយសារព័ត៌មានកូរ៉េយន្តហាត់បានរាយការណ៍ថាលោកសេផាកបានត្រឡប់ទៅរស់នៅលំនៅឋានឯកជនរបស់លោកស្រីវិញនៅក្នុងភៀសខាងត្បូងទីក្រុងសេអ៊ូល យមជាប់ព័ត៌មានអន្តរជាតិនៅប្រទេសហ្វីលីពីនរដ្ឋាភិបាលហ្វីលីពីនបានព្រមព្រៀងគ្នាលើបទជប់បាញ់មួយជាមួយនឹងក្រុមកុម្មុយនីដែលពីក្រោយក្រុមឧទ្ទាមដែលនៅពីក្រោមក្រុមឧទ្ទាមដែលបះបោយូរជាងគេបំផុតនៅលើពិភពលោកអ្នកចរចាសម្រាប់ទាំងរដ្ឋាភិបាលនិងរណសិរ្សប្រជាធិបតេយ្យជាតិដែលដឹកនាំដោយក្រុមកុម្មុយនីបានឯកភាពគ្នាដើម្បីបន្តកិច្ចចរចាស្វែងរកសន្តិភាពដែលបានបំផ្លាញគួររំលឹកឡើងវិញ ការពិភាក្សាថ្មីៗនេះប្រធានាធិបតីហ្វីលីពីនដូចតេបានប្រមានបង្កើនការវាយប្រហារទៅលើក្រុមនោះ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង
ក្រុងព្រះសីហនុនិងកំពង់ចាម94.5 MHz លោកនៅនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានីតិភាពប្រចាំថ្ងៃរៀបចំដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានសម្ភាសជាមួយនឹងនាយរ៉ាមសនីមានវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអញ្ញាធិជាប្រយុទ្ធប្រឆាំងគ្រឿងញៀនក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយក្រុមស៊ីនសូលីណាសូលីណាសូមលើកឡើងអំពីចំនួនការទូតទូគីហូឡង់កាន់តែធ្ងន់ធ្ងរក្រោ
ជាតិនៅជុំវិញអាណាចក្រខ្មែរ ភាពប្រចាំថ្ងៃរបស់វិស៊ូបារាំងប្រជាអារ៉ាហ្វីនៅរាជធានីគឺនាយឧត្តមសេនីយ៍មានវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអញ្ញាធិជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅក្នុងនាមជាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអញ្ញាធិជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមានវិរិទ្ធបានបង្ហាញរបាយការណ៍ថានៅក្នុងរយៈពេល2ខែនៃយុទ្ធនាការបង្ក្រាបគ្រឿងញៀននៅទូទាំងប្រទេស អញ្ញាធិការកម្ពុជាសម្រេចបានការបង្ក្រាបបលល្មើសជួញដូរនិងការប្រើប្រាស់គ្រឿងញៀនសរុប៦៣៨៦ករណីដែលបានឃាត់ខ្លួនជនសង្ស័យសរុប៩៣៥៦នាក់នៅក្នុងនោះមានស្រី៥៤៦នាក់ពួកគេពិចារណាត្រូវបានបញ្ជូនខ្លួនទៅកាន់តុលាការដើម្បីទទួលការចាប់ប្រកាន់ទៅតាមផ្លូវច្បាប់បើតាមលោកមីវិរិទ្ធគេមិនអាចកំណត់បានឡើយទេថាតើអញ្ញាធិការប្រើប្រាស់ពេលវេលាយូរប៉ុណ្ណាដើម្បីបង្ក្រាបអ្នកប្រើប្រាស់គ្រឿងញៀននៅកម្ពុជាស
ខ្ញុំសូមអរគុណអាដាមដែលបានជួលព្រមជោគខ្សែទូរស័ព្ទដើម្បីផ្ដល់បទសម្ភាសន៍ក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះឯកឧត្តមនាយឧត្តមស្នេហ៍ចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2017នេះមកនាយជារួមរៀបរដ្ឋាភិបាលកម្ពុជាតាមរយៈអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនបានដាក់ចេញនូវយុទ្ធនាការបង្ក្រាបគ្រឿងញៀននៅក្នុងខណ្ឌទូទាំងប្រទេសយុទ្ធនាការដែលបានធ្វើពីខែមករារហូ
ក្រុមហ៊ុនអនុឡោមទៅតាមច្បាប់ស្តីការធនធានគ្រឿងញៀនរបស់បលមឺដែលបានប្រាប់ដល់សមាជិកត្រូវតែបញ្ជូនទៅកាន់តុលាការដោយតែអ្នកជួញដូរគ្រឿងញៀនឯកទេសបាទអនុឡោមទៅតាមច្បាប់ស្តីការធនធានគ្រឿងញៀនរបស់បលមឺដែលបានប្រាប់ដល់សមាជិកត្រូវតែបញ្ជូនទៅតុលាការដែលជនមានដើរ ដោយសារទឹកគ្រឿងញៀនទឹកគ្រឿងញៀនត្រូវបញ្ជូនទៅតុលាការរកឃើញទៅនៅក្នុងប្រៃចោតកម្មហើយវាជាលក្ខខណ្ឌមួយពលរដ្ឋរៀបចំការតាមក្រៃអារ៉ាមនិយាយអំពីការផ្សាយគ្រឿងញៀននឹងបើតាមរបាយការណ៍អង្គការក្រៅរដ្ឋាភិបាលដែលបានប៉ាន់ស្មាននោះថាមានយុវជនឬជនរងគ្រោះដោយសារតែការជួញដូរគ្រឿងញៀននឹងប្រហែលជា10,000-30,000នាក់នៅក្នុងក្របខណ្ឌទូទាំងប្រទេសហើយជា1,000នាក់នៅក្នុងទីក្រុងភ្នំពេញតើក្នុងចំណោមនេះនរណា
ដែលមានការមានបំណងតាមរយៈការធ្វើវិស័យការប្រមូលព័ត៌មាននិងការផ្តល់ព័ត៌មានពីជាតិរដ្ឋប្រសិនបើយើងរកឃើញថានៅទីនេះមានប្រព័ន្ធបំណងនោះយើង
ในยุคตัวในยุคปีปัญหาเครื่องยนต์นี้กัมพูชาคือจีโปรตีมุ้ยได้จีโปรตีในการฉลองกัดหรือก็การจุนโดเครื่องยนต์ในขนมดับบอลพองได้ปัจจัยอดัมปัญหาการปราบเครื่องยนต์คือสำหรับประเทศเพราะทำไมจีบิเซนตามจุนดับบอลหรือก็ตีประจุจุนนั้นคือจีจุนโดครูเต้ได้ใส่เครื่องยนต์ก็ปัจจัยเอาไว้ได้สำคัญก็คือเนี่ยจุนโดเครื่องยนต์ตามรองโดยฉะนั้นขนมระยะเป็นในยุคตัวในการฉลองนี้บานบังกราบ จำในผมจราเงินแต่ผมเองจำในตอนเชื่อมไปบนกราจำในทองได้เป็นเยรูมาลเมื่อคือใครจะเป็นตราไปโตจะได้ทองได้เงินดังค่ะโตจำนะทองหันมาบาทอะไรน้ำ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 บาทอ
ដំអដំនិយាយមែនតើយុទ្ធនាការនៃការបង្ក្រាបគ្រឿងញៀនលើផ្ទៃប្រទេសនេះបានអនុវត្តជាយូរមកហើយប៉ុន្តែផ្ទុយទៅវិញលទ្ធផលហាក់មិនដូចអ្វីដែលយើងចង់បានទេហើយផ្ទុយទៅវិញការប្រើប្រាស់គ្រឿងញៀនបានកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដែលក្រុមនេះមានការកើនឡើងមួយគុណជាបីការសាយគ្រឿងញៀនបានរីកសាយពីទីក្រុងទៅដល់ជនបទពីយុវជនរហូតទៅដល់មនុស្សវ័យកណ្ដាលទៅទៀតតែនេះដោយសារតែអ្នកប្រើប្រាស់គ្រឿងញៀនអ្នកជួញ
ដំនិយាយមែនទែនទៅតើក្នុងរយៈពេលប៉ុន្មានខែ3ខែដើមឆ្នាំ2017នេះដែលបានមកចូលឈានដល់ថ្ងៃទី12ខែមិនិលនេះទៅហើយថាតើការប្រើប្រាស់នៅមជ្ឈបាយសរុបកម្លាំងសរុបឬក៏ថវិកានឹងបានចំណាយអស់ប្រមាណដើម្បីប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននេះហើយថាតើអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនរំពឹងថានៅរយៈពេលប៉ុន្មានឆ្នាំទៀតដែលកម្ពុជាអាចបង្ក្រាបបទល្មើសគ្រឿងញៀននេះបានទទួលជោគជ័យ 100%ទៀតគឺថាក្រមទៅក្នុងរយៈពេល2ខែនេះវាធ្វើឲ្យបាត់ល្មើសផ្សេងៗទៀតជាពិសេសបាត់ល្មើសព្រៃឈើមានការថយចុះប្រមាណជា 20% ហើយមានការប្រកបអាជីវកម្មការថយចុះបាទអញ្ចឹងវាអាចជាក់ព័ន្ធទៅនឹងអត្រាការដំណើរការប្រាក់ប្រាក់នៃព្រៃឈើរបស់យើងបាទតែទទួលបានផលបាទប៉ុន្តែត្រឹមតែប្រែប្រួលទេអារម្មណ៍មិនអាចឲ្យអស់ 100% ទេអារម្មណ៍ បាទ
ไอ้ดำเติมคณีนั่งยุติเนกาในการบังกราบกรึงเงี้ยได้ดัดเจนได้รีรัฐบาลกัมพูชียุติเนกาเลยปีมุ่งระยะปีประมวยคล้ายจับปีแค่เมกะดอกไทยมีโทนานี้มีนจันเนอปัตตุพิบมุ่ยจุนนุ่นได้บานริคุนทะเลอันยาโทษในขนมกาบังกราบดอยข้อมุกสัญญาไอ้ก็มีการในคลาสโกบานถูกไอ้ปักปอลดอยประชิบรอดเนอตามมูลฐานต่างได้โดยเฉพาะทรอยตบแต่นึง ปัญหานักตาอันยาโทษมีการตัวตัวคอร์ดแบบไหนดอกกล้องว่าอยู่บางกับตัวกล้องเรียนเลยยืนยันเลยตัวบ้านในการออกออกกล้าโต้ปีที่เกี่ยวกับเรื่องเกี่ยวกับเรื่องกล้องเรียนนะฮะโดยเฉพาะคือปัญหาเยอะก็มันอาจยืนตัวไปใครยืนอะไรยืนเพื่อนใครต้องออกเองการบังคับบอลละเมิดต้องใช้เกลือต่อการออกต่อการสำหรับประเทศที่ไม่จะเป็นแบบนั้นโดยการบังคับยืนโดยประการคือการบริจาคเงินยืนเพื่อนเสียเงินไปยังไง มือหายใจไปเนี่ยคลาดอะไรคิดเคลื่อนเรื่องอะไรต้องตัดเลือดหายใจเป็นเลือดอากาศเจ็บปัญหาการเจ็บฟันจบสภาวะนั้นนะสมาธิใจขัดคำต่างใจคืออย่างนั้นอาบิลาไอ้เต้าเดตามกรอมในใจที่เป็นต้นละมันปัญญาแบบอารมณ์ทำไมนี่ดำใบหยาดตุกสกัดกาปราปรากรุ่นยืนเลยตัวเจ้าปฏินิอันยาโทประยุทธ์ประชังนั่งกรุ่นยืนบานกับนัดมุสญาทำไมในเนี่ยได้ปราปรากรุ่นยืนคือจีซ่าได้มันโจสลารินแต่อันยา โทษบานตัวตุรบายกาเอาไว้ทำไมเตะตรงจะหนึ่งมุกสัญญาทำไมนี่หรือจะนาดำ แต่ความเป็นไปนี้มันตัวก่อหาปัญหาในอาเซียนการจะพยายามเติมเงินกรมยืนชนในอาเซียนนี้อาเซียนปัสสาวะสักกี่ปีแล้วยังมันแมนยังสักสองอันจะพยายามเติมการปราบปรามยืนนี่ในกรมนับอันตีโกได้หลายการสักล้อเราอันตีมือหาแต่สักล้อตอนนี้เป็นไรสองใจนะก่อนจบจากกรมการปราบปรามยืนเรื่อย การปฏิบัติทำไมกำหนดฐานะการปฏิบัติเรื่อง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 การปฏิบั
ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាអាដាមមីវីរិតគឺជាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនខ្ញុំសូមអរគុណសូមជម្រាបលាអាដាមបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាលគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលកូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហា
ពីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហករណ៍សេរីរៀងខ្មែរលោកបានឡាយផ្លៃឈើស្រស់ស្រស់ដល់គ្មានជាតិគីមីពុលតេតតងទូរស័ព្ទលេខសុនចិត្ត7 ในกรณีที่ประธานองค์การเชื่อประจำไทยระบายเยื่อในเรื่องนี้ได้ยินในยามปีจำโลกการตุ้กีโฮลังได้กำแต่ทุนทงออกกลายปีโฮลังบ้านบันไดรับบันไดตัวตัวบันตุกรุษาตุกีเจนหายในไทยนี้ยืมเงินบันอันตรายกุมปีปรุงซึนสุลนาจำเรศุสุลนาจำเรศุโมนิกาสุลนาสุมสุลนาจำเรศล้างเว้นบันเตปีหัดกาได้อัญญาทอโฮลังบ้านบันไดรับบันไดตุกีแจงปีรูปในไงซามสัลมันนี่ ថ្ងៃសៅរ៍ម្សិលមិញដំបងឡើយគឺអាញាធរហូឡង់ហាមមិនអោយយន្តហោះរត់មន្ត្រីកាបរទេសទូគីគឺយន្តហោះរបស់លោកមែលវូដកាវូសុកលូចោះចត់ក្នុងទឹកដីហូឡង់ហូឡង់អះអាងថាគឺដើម្បីជៀសវាងការប៉ះពាល់ដល់សន្តិភាពស្ថាបនាប៉ុន្មានម៉ោងក្រោយមកទៀតអាញាធរហូឡង់ក៏លែងធ្ងន់ថែមទៀតប្រឆាំងរដ្ឋាភិបាលទូគីដោយបានបណ្តេញលោកស្រីហ្វាត់ម៉ាបេតូសាយ៉ាន់កាយ៉ាដែលជារដ្ឋមន្ត្រីទទួលបន្ទុករដ្ឋស
លោកស្រីរដ្ឋមន្ត្រីទូគីបានធ្វើដំណើរតាមរថយន្តចេញពីអាឡឺម៉ង់មកក្រុងរ៉ូតេដាំនៅតែ30ម៉ែត្រប៉ុណ្ណោះលោកស្រីត្រូវទៅដល់កុងស៊ុលទូគីហើយតែបែរជាត្រូវអាញាធរហូឡង់ឃាត់មិនអោយលោកស្រីបានចូលទៅហើយប៉ូលីសហូឡង់ថែមទាំងបាននាំខ្លួនលោកស្រីរហូតទៅដល់ព្រំដែនអាឡឺម៉ង់វិញទៀតផងលោកស្រីរដ្ឋមន្ត្រីទូគីបានប្រតិកម្មថាមិនអាចទទួលយកបានទេនៅទង្វើរបស់ហូឡង់ដែលបានធ្វើឡើងប្រឆាំងរដ្
ទុកីតវ៉ានៅក្រុងរ៉ូទេដាំមិនពេញចិត្តនឹងចំណាត់ការរបស់ហូឡង់ប្រឆាំងរដ្ឋមន្ត្រីទុកីប៉ូលីសហូឡង់បានប្រើសត្វឆ្កែច្រើនក្បាលនិងកណ្ដុងបាញ់ទឹកបំបែកក្រុមបាតកោនាយករដ្ឋមន្ត្រីទុកីប្រកាសថានឹងចាត់វិធានការសងសឹកហូឡង់វិញទង្វើហូឡង់ធ្វើឲ្យលោកអែរដូហ្កានចាប់ទុកហូឡង់ថាជាសំណល់ពួកណាស៊ីទៀតផងទុកីបានចាត់ការពាត់ទូតនិងកុងស៊ុលហូឡង់នៅក្រុងអង់ការ៉ានិងអ៊ីស្តង់ប៊ុលថ
ក្រៅប្រទេសសូមឲ្យពួកគេគាំទ្រពីប្រជាជនទូគីនៅក្រៅប្រទេសសូមឲ្យពួកគេគាំទ្រប្រជាមតិនៅទូគីដែលត្រូវធ្វើនៅថ្ងៃ16មេសាខាងមុខនេះជាប្រជាមតិមានទិសដៅពង្រឹងអំណាចប្រធានាធិបតីប៉ុន្តែអ្នកណាអ្នកណាក៏ដឹងដែរថាក្រោយរដ្ឋប្រហារមិនបានសម្រេចនៅទូគីកាលពីពាក់កណ្ដាលឆ្នាំមុននេះរដ្ឋាភិបាលទូគីបានបោះសម្អាតផ្ទៃក្នុងប្រឆាំងមន្ត្រីគ្រប់ជាន់ថ្នាក់ក្នុងប្រទេសរ៉ុបប៉ុនអ្នករ
ដើម្បីពង្រឹងអំណាចប្រធាននាយកប្តីទៀតផងគេមើលឃើញថាតាមរយៈប្រជាមតិនៅខែមេសាខាងមុខនេះលោកអែកដូហ្កានដែលកាន់អំណាចយូរយារមកហើយនោះអាចនឹងបន្តក្តោបក្តាប់ទូគីតទៅទៀតបានមូលីកាម្លោះហើយទើបប្រទេសអឺរ៉ុបជាច្រើនមិនពេញចិត្តទូគីអាល្លឺម៉ង់ស្វីសអូទ្រីសនិងហូឡង់បានហាមិនឲ្យមានការជួបជុំប្រជាជនទូគីក្នុងទឹកដីខ្លួនហូឡង់ប្រាប់ថាការបណ្តេញរដ្ឋមន្ត្រីទូគីគឺដើម្បីកុំឲ្យមានការប៉ះទង្គិចរវាងប្រជ
ដែលជាស្ត្រីភេទមួយរូបនិងធ្វើឡើងនៅថ្ងៃអាទិត្យទី2រោចស្នារោគសម្លេងការគាំទ្រប្រជាមតិទូគីក្នុងទឹកដីហូឡង់ពលរដ្ឋទូគីរស់នៅហូឡង់មានប្រមាណ 4000000 នាក់ មូលហេតុសំខាន់មួយទៀតដែលនោះគឺថាប្រមាណថ្ងៃទៀតនេះហូឡង់ត្រូវបោះឆ្នោតសភាការឃោសនាបោះឆ្នោតផ្ដោតសំខាន់លើបញ្ហាអន្តរប្រវេសន៍ការស្ទាបស្ទង់មតិចុងក្រោយបង្ហាញថាប្រជាប្រិយភាពរបស់លោកវីដឺសមកពីគណៈបកប្រឆាំងអ៊ីស្លាមស្ថិតក្នុងលំដាប់ទី2ដូច្នេះគេអាចសន្និដ្ឋានថាអ្នកដែលមិនពេញចិត្តប្រជាជនកាន់សាសនាអ៊ីស្លាមនៅហូឡង់មានមតិដែរទេលោកវីដឺសប្រធានបកប្រឆាំងអ៊ីស្លាមនេះថែមទាំងប្រកាសឲ
ក្រោយមុននីការការជួបជុំប្រជាជនទូគីដែលគាំទ្រលោកអេកដូហ្កានក្នុងទឹកដីហូឡង់អាចបង្កបរិយាកាសអាប់អួរដល់រដ្ឋាភិបាលហូឡង់ហេតុដូច្នេះហើយបានជារដ្ឋាភិបាលសម្រេចបណ្តេញរដ្ឋមន្ត្រីទូគីចេញពីទឹកដីខ្លួនមិនអាចចូលទៅក្នុងទឹកដីហូឡង់មែនក៏ប៉ុន្តែសូលីណាម្សិលមិញប្រមុខការទូតទូគីគឺអាចចូលមកក្រុងមេតភៀសខាងកើតនៅក្នុងទឹកដីបារាំងបាន រដ្ឋាភិបាលបារាំងទទួលដំណឹងនេះតែមិនបានហាមឃាត់ឬបណ្តេញរដ្ឋមន្ត្រីទូគីដោយរដ្ឋាភិបាលហូឡង់ទេបារាំងជាប្រទេសគំរូក្នុងការគោរពសិទ្ធិមនុស្សដូច្នេះបារាំងមិនជំទាស់ការជួបជុំគ្នាស្ដាប់ការឃោសនាអ្វីមួយនោះទេថ្ងៃអាទិត្យនេះរដ្ឋមន្ត្រីការបរទេសទូគីលោកកាវូស៊ូក្លូមានកម្មវិធីចូលរួមការជួបប្រជុំរបស់សមាគមទូគីមួយលោកកាវូស៊ូក្លូសម្រេចចិត្តមិនធ្វើដំណើរមកប្រទេសស្វីសទេថ្ងៃអាទិត្យនេះព្រោះមិនអ
ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដែនរបស់លោកអ្នក មកដល់មិនីគឺជាទីវីអំណានថ្នាក់ជាតិលើកទី2ដែលរៀបចំនៅវិទ្យាស្ថានជាតិអប់រំពេញមួយថ្ងៃសៅរ៍គឺមានការប្រកួតអាននិងស្មូតកំណាព្រមទាំងការជជែកវិភាក្នាពីគុណតម្លៃនៃអំណានជាដើមទន្ទឹមនេះក៏មានដែរតូប្រមាណ73ដាក់តាំងបង្ហាញសៀវភៅនិងសម្រាប់លោកសៀវភៅគ្រប់ប្រភេទអ្នកកសែតវិទ្យុបារាំងបានទៅចូលរួមកម្មវិធីនេះហើយនឹងបានសង្កេតឃើញថាការបោះពុំសៀវភៅអានសម្រាប់កុមារមានកំណើនច្រើនតទៅនេះយើងស្ដាប់បទយកការរបស់ហេយុដ
ហើយគេមានកម្មវិធីទិវានៃអំណានហើយខ្ញុំសង្កេតឃើញថាបន្ទាប់ពីបានដើរពីបីជុំមកឃើញថាការបោះពុំសិភើកុមារនោះមានការកើនឡើងឥឡូវខ្ញុំមកជួបតអ្នកដែលបោះពុំសិភើកូមិកអាតសួស្តីបងស្រីចង់ដឹងថាគ្រីស្តានបោះពុំអីគេខ្លះហើយមានសិភើអីខ្លះសម្រាប់ឆ្នាំ2017ពីប៉ុណ្ណឹងពីប៉ុណ្ណឹងហ្នឹងយើងចាញ់ព្រះអង្គចាញ់សប់ឆ្មាជាចំណងជើងថ្មីហើយសិភើខ្ញុំគឺបោះតែសិភើកុមារពីកុមារពីសូនឆ្នាំដល់4ឆ្នាំនិ
ប្រាំពាន់បាត់បានថ្លៃដើមនឹងវាងធូនតិចគឺតារឿងកុមារហេតុអីបានផ្ដោតទៅរឿងកុមារមិនមិនធ្វើរឿងលើកុំផងចំណោចិត្តបងខាងនឹងហើយមិនធំដូចជាអត់សូវជំនាញនិយាយតាមហ្មងហើយណាមួយបងជាអ្នកកំនូហើយអញ្ចឹងការធ្វើសភៅកុមារគឺផ្ដោតទៅលើយើងនិពន្ធអាចគូគូជាមុនបានយើងដាក់អសតិចតាមក្រោយហើយដើម្បីឲ្យវាមានរੂអារម្មណ៍ផងបើយើងចេះអសហើយមកគូពេលខ្លះដូចខុសគ្នាច្រើនជាង ប្រធានបទយ៉ាងមក25ចំណងជើងរបស់គោមិកនឹងមានលក្ខណៈអប់រំនិងលក្ខណៈកំសាន្តឬក៏ឲ្យគាត់រៀនលីយារាប់លេខរាប់អីអញ្ចឹងមានជំនាញមួយក្បាលដែរក្នុង25ចំណងជើងហ្នឹងយើងអត់សូវជាអប់រំគាត់ខ្លាំងពេកទេពួកកុមារគេមានទ្រឹស្ដីមេត្តាយ៉ាសូដន្តានយើងបានដល់បង្ហាញគាត់ដែរបើមិនជាយើងប្រាប់គាត់ត្រង់ៗពេកអាចធ្វើឲ្យគាត់ធុញអាចធ្វើឲ្យគាត់មិនសូវចូលចិត្តព្រោះថាសភៅឧទាហរណ៍សភៅសាលាបដាល់ហើយម៉ែបដាល់
អ្នកស្រីអ្នកស្រីទាំងបីរូបខាងលើនេះគឺសុទ្ធតែជាអ្នកនិពន្ធនិងជាអ្នកថតធ្វើការនៅក្នុងវិស័យបោះពុម្ពផ្សាយហើយរឹងរើសតែបង្កើនការបោះពុម្ពផ្សាយរបស់ខ្លួនពីមួយឆ្នាំទៅមួយឆ្នាំនេះមិននៅបន្តរាប់ទៅដល់សិភើសម្រាប់កុមារដែលបោះពុម្ពផ្សាយនៅកូអានគឺគ្រោងនឹងបោះពុម្ពសិភើសម្រាប់កុមារដល់ទៅ3ក្បាលថែមទៀតសម្រាប់ឆ្នាំហ្នឹងគម្រោងបោះនៅកូអានពីពាន់ដល់ប៉ុណ្ណឹងបងគម្រោងបោះ3ក្ប
hay ca đại bóng bọc phông dập hơi cổ má bị phủ bóng cất thang cổ má phía bây chìa đá xo chăng chìa mù than cứ bà sân dì dương bật đọc vì tôi tới không mênh gọn dư làm tì đầm lại gì vật hơi thông tới quát năng ai đang làm tì đầm lại gì vật bà tôi chìa quát thất nơi không mạch thà na môi cả đá bị phủ quát mình cứ không ca áo rung hơi dẹt hay chăng mạng bóng chập đám tì dập hơi cổ má trong đăng tì bập hết dập hơi nông dập hơi bóng nó bờ tam nhưng giờ chê cho bóng mấy nước khác chìa rương này bà cọp đòi tiền sản chìa trong đây bao chiêu đồng định mất test nào bị chia nó bị giảm mấy hay không ai từ tôi cho bán không cũng đặt nè để test nào bị chia bao bao dương miền này phí cứ môi này này trắng môi tiết này thiệp bà sân chia này trắng dương sầm lại từ lưỡi khmer hai này thiệp sầm lại từ lưỡi mũi thòng ha sầm lại khmer quạt án quạt vô thầm tại cầm đặt bạc quạt bằng lưỡi u thì họ đổi lập bờ làng trướng chẳng khmer quạt quạt án thà ơ lập bờ nước bạc cài á nè không phận làng trướng bàn hai mùn là nước bị thời bị giặt mà chân làm bay làng bán phần tác ba mình đủ thống quạt án đấy quạt ai đăng thà o là bơi làng trường nó chân thưa bạn để vọt ao như mình nước chơi miên ca prang prai miên ca không prang miên ca cài phải ban đây tha mình mềm dương nhẹ sai dương nơi tập thưa sai là hô thế dương ai thưa công xây của ban đây bảo dương miên chăn tét dương miên ảo cả hay đôi chia sập hơi chiên chầm lạnh nâng chưa phục chà chiên chầm lạnh nâng chưa phục nữa này trang bao biết cứ chiên chầm lạnh mình ai chà chưa phục ban đây vì của chưa phục chà chưa phục thuyền sa đam anh đi không ấy có ai đăng được văn đăng thao chưa phục ở sơn miên bây giờ chứ phần tái ba này thiếp chiên chầm lạnh nâng thiếp đôi chia nẹt đặt non nẹt bằng riêng nẹt bằng hát nẹt bằng đọc đá hai môn nâng bằng đọc đá quạt trời ta chưa rương mình đu vô mà bằng đọc đá bờ quạt trăng bằng đọc mình nữ bờ sân chiên mình đu để quạt mình miên chăn tẹt nông ca thưa thế bật đầu mà chỉ vật cọt đâu đây hai chuyên ca ai miên kêu thân nặng đau luôn dương có bị phù phê để dương gặp phong bật đầu bật đà nó thoa mặt đá tập kê mình tam dương kê mình phớ vừa ai miên ca sau đây vật tu chẳng phê ra một phê chưa có bị ở sẽ chết cất đấy chẳng ai chọn cùng núm khai từ chia dương chia sự trâu bọc quạt tiệt dương miên bầm nào là ó chẳng bật đầu bật đà cọt mình tai ti bằng phát dương khai từ chia sự trâu bọc quạt bị buộc quạt chia một phê mà nút đan mình từ một buổi chẳng đồng bay bà hai thì cha sau nào chia nâng ca bật cọt này nâng nông sập hơi nắng คือเนี่ยนิพนธ์ครูบอฟตอนนั้นเฉลี่ยประเจนตามระยะกลมนูให้ในการปราปราปิเป็นนักบาปเองสามัญสำหรับคุณเมงคุณเมงนะจ้าจ้ารีไอเนสเรียทรีสมพ่อมาจากคริสตานโกมิงอาร์ตมีนบ่มน้องจองไอคุณเมงคุณเมงจับอารมณ์ปีกาอันชราอันจิงกาปราปราประชัยกาวิเชียตุ่มเนิบแตงไปคุณเมงปีจังประธานชาโซมาอ่ะปงมาได้คือกอดเงี่ยมารอกาอันสำหรับโกนกอดไอกอดกำซานบาปอันภาษาเชียงกำซานบาปสมาร์ทโฟนถูกสมาร์ทโฟนมีปากปอนเราตั้งตีคุกบาปกอดสกปรกเพียบ ให้ดังอาตาจะรับบอกก่อนเตียนให้การอ้างคืออาเธอก่อนชับจะสอตัวบัญชีมีการดิจิมราในการผลิตสิบเพิ่มสำหรับกุมารชราอันปีมาชนามเติมมาชนามกระไดแต่กรมเนี่ยผลิตสิบเพิ่มทำไมคือประชมตนึงการชีดโจลเติร์กันตีพซาขณะเปิดได้คลุนจะเนี่ยผลิตทำไมทำไม ไฮประชมมกตัวหนึ่งตุ่มรอบในกาใจวีลุยระบบบุกมาลายมาจนวนเรื่องยืมหรือไอจะโตท้าปวดอาปงได้กว่าอาเตยสะเพยนั่งเลยซาดักของพงเลยกว่าตัวเศร้าคืออาเตยเลยซาตีมุ้ยเปย์ได้ยืมเจนสะเพยทำไมนั่งคือกว่ายืมอันเมียนบานสับสายใหญ่ๆตีมุ้ยยืมใหญ่ปีลอยกาสับสายเวทลายตีปีมุ้ยเจี๊ยกว่าตอนโยนปีกาอามสระสำคัญในกาอาโดยยืมเพื่อสะเพยนั่งไงแต่ใต้บกวัดยืมยมกระทากวัดบุกเตยยังไงหัวกระเล็มปีโดนละกวัดเทียนเตยไงโกนกวัดตกตาพรำโดน
ទន្ទឹមនឹងសិភើសម្រាប់កុមារមានកំណើនសិភើសម្រាប់មនុស្សធំក៏ការឡើងសន្ធឹកដែរនេះប្រមាណរយៈចុងក្រោយនេះក៏ប៉ុន្តែភិកច្រើនសិភើសម្រាប់មនុស្សធំទាំងនោះគឺជាសិភើបែបបកប្រែស្រួលពីភាសាដទៃហើយចំណែកសិភើដែលនិពន្ធដោយអ្នកនិពន្ធខ្មែរទឹកដៃខ្មែរសុទ្ធសាធនឹងគឺមិនទាន់សម្បូរបែបនៅឡើយទេ ແລະនាងជីទីក្រុមយើងខ្ញុំសំឡាមណកុនចំពោះភាក្រីភិរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតារ៉ាហ្វីកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកដែលកម្មវិធីដំបូងជាកម្មវិធី